ក៏ធំដោយស្រាបៀរអញ្ជើរីករាយស្រស់ថ្លាពិសារដោយការទទួលខុសត្រូវអូខារីស្ពេតភេសជ្ជៈអ៊ីយ៉ងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនអូខារីស្ពេតភេសជ្ជៈផ្ដល់អ៊ីយ៉ងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេអូខារីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ងនេះអត់ gas ទៅផឹកទៅបាទមួយទៀត gas ចាខ្ញុំអត់មកកំប៉ុងណាអូនឯងក្រក្ររហូតមួយជីវិតនេះក្រមិនក្របើខ្ញុំឥឡូវទាយមិនគេខ្ញុំមែនតើតើតើក្រអត់អត់មានខ្សែមានទេអត់អាលីងសោះហេមើលច្បាំងក្លោភ្នែកអមឯងក្រហើយថែមរហាមដោយសារអីដឹងហ៎នេះនេះអាខ្វែងក្រហ្នឹងដោយសារវាអត់មានវាវាតាមមកផ្លូវនឹងទេដាក់ណាក្រមួយជីវិតវាមែនគេមានកន្លែងមានខ្លះនេះមាននេះនេះអាកន្លែងមានហ្នឹងមានរជារបួសស្នាមទេនេះអាផ្លូវបាត់ហើយអត់សញ្ញោនេះអាផ្លូវបាត់ស្ដាំគេសញ្ញោប្រហែលឡាន30ម៉ែត្រយល់អត់ច្បាស់អីនិយាយមិនច្បាស់មិញនោមម្សិលមិញតាមសាធារណៈគេផាកអស់20,000ហើយមកផាកខ្ញុំអីអាអ្នកផាកខុសអត់អយុត្តិធម៌ត្រង់ថាផាកនោមតាមផ្លូវសាធារណៈចុំឲ្យប្រាប់គេថាគ្រូទាយហើយខ្ញុំប្រាប់គ្រូទាយមិញអ្នកទាយគេដែរអ្នកគេដែរឲ្យតែបោះសម្រាមចោលប្រទេសណាគេផាកចឹងអញ្ចឹងខ្ញុំនោមឲ្យមកផាកខ្ញុំវាខុសផាកអាណាចេញទឹកអាណាចេញទឹកចាប់អានឹងយកផាកមើលទាយយកផាកចុះខ្ញុំអានឹងជូនអានេះទៀតមកហេអត់ទេខ្ញុំមើលអស់មកមើលអស់ក្រឲ្យមិនទៀតអ៊ំក្រឲ្យផ្លូវនេះរហេមរហាមឃើញទេបានន័យថាឈាមយើងអត់រូបច្បាប់អាហ្នឹងមិនឈាមឆុលមកអត់រូបឃើញទេឈាមឆុលឈាមនេះឈាមមិនត្រូវអីហាឈាមមិនឈាមដួលដួលអូនឯងត្រូវមានគ្រោះរហូតនេះដួលមានតើណានោះអាផ្ទះហ្នឹងអ៊ំនៅផ្ទះគាត់ទំនាយការទាយវាចឹងហ្នឹងគាត់ទំនាយចឹងមើលអូនឯងកុំគួយក្រមចឹងវាយកអូនផ្សោយណែរូបថតឯងខែខ្ញុំទាយក៏ដឹងដែរនេះបាទរូបថតនេះគេថតឲ្យផ្ដិតតែផ្ដិតតែបានរូបចឹងហ្នឹងបើមិនផ្ដិតអត់បានរូបចឹងហ្នឹងនេះរូបវារូបនេះគាត់ខ្ញុំស្គាល់ហើយនេះអ៊ំបាទអ៊ំហ៎អ៊ំណាអ៊ំខ្ញុំហ្នឹងហើយជុំគាត់មើលក៏មើលរូបថតស្គាល់ហ្មងអីអាខ្ញុំទៅមើលរូបថតនិយាយមិនស្គាល់ច្បាស់ច្បាស់អូលោកខ្ញុំប្រពន្ធគូព្រេងខ្ញុំមិនដែរគូព្រេងអូនឯងអត់មានទេគឺអូនឯងគូព្រេងខ្ញុំត្រូវបានកូនម្ចាស់ផ្ទះនេះកូនម្ចាស់ផ្ទះបំភើតែគេនឹងឆောင်းគ្រប់ផងចង់បានកូនប្រសាអីតាអ៊ំខ្ញុំក៏នៅមិនយូរទេតាតិចទៀតក៏ទៅគឺផ្ទះនឹងបានខ្ញុំហើយកុំប្រមាថគេឥឡូវអញមើលឲ្យបានផ្ទះនឹងហ្មងមើលឲ្យបានកូនក្មុំនឹងហ្មងមើលមកតិចទៀតអាទឹកឯងប្រហែលជាកន្លះខែខាងមុខទៀតណាបាទកន្លះខែខាងមុខទៀតវា15ថ្ងៃយល់ទេបាទអាថ្ងៃមកកើតវា15រួចហើយស្អែកដល់វាមកកើតមកកើតអើហើយចង់សុកអត់តាណាចង់សុកតើបើចង់សុកមកពីថ្ងៃថ្ងៃពហោះព្រលឹមឡើងគឺសុកខ្ញុំទៅនាងតើណាតើណាដល់ពីថ្ងៃថ្ងៃពហោះព្រលឹមឡើងសុកហើយថ្ងៃពហោះមានរឿងរស័យឡើងមកឃើញទេអាឡូវអូនឯងអន់ណាគឺជីវិតបញ្ចប់ថ្ងៃហ្នឹងឥឡូវហ្នឹងភ្លឹងដេញងាប់អត់ងាប់ថ្ងៃហ្នឹងងាប់ឥឡូវហ្នឹងអូស៊ីងាប់ដោយសារអីងាប់ដោយសារឆ្លាក់ស៊ីលោកខ្ញុំដែរបើមនុស្សធ្វើការហត់ពីស៊ីប៉ុណ្ណឹងស៊ីច្រើនពេកវាហួសចំនួនវាឆ្លាក់កំពង់កចូលកំពង់ខ្លាំងងាប់តិចតិចងាប់ងាប់ឡោងាប់ឡោអើចាក់វិញអត់អេជួយលេបលេបត្មងកុំកុំជាក់ហើយអ៊ំជួយខ្ញុំឲ្យវាមានរាសីនេះអ៊ំហាអាលោថានេះវាចន្លៃអានេះមួយទៀតអានេះបាទអានេះផុតលេខហ្មងដែលត្រូវគ្រោះគ្រោះគ្រោះថ្មហើយអ៊ំគ្រោះតូចជាងថ្មអូគ្រោះទូទូទេបាទថ្មហើយវាធំយល់ទេអាគ្រោះហ្នឹងមិនអានេះគ្រោះហើយអើអានេះអានេះកម្មអូនឯងស្គាល់តែឈ្មោះនេះនេះ
កូនឈ្មោះនេះអាអាប៉ៅអាអាប៉ោយហ្នឹងអាប៉ោយអឺកុំកុំច្បាស់តែខ្ញុំគាត់វិញនៅស្រុកខ្ញុំចេះមើលដែរតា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 ខ្ញុំប្រាប់អើបាល់វាគាត់នៅគាត់ឥឡូវឥឡូវអញមើលលួនអញកើតឥឡូវខ្ញុំមើលឲ្យមកអើអើថាខ្ញុំវាចន្លៃមកអែងយ៉ាងណៃបាទចង្រៃផុតលេខផុតបាទទៅហៅឯងចឹងហ្មងព្រោះអ៊ំពីកាហ្នឹងអ៊ំណាហ្នឹងអើអាមើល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 អង្គុយព្រោះតាមមើលបាទដៃមើលមើលវោះយីខ្លួនឯងអត់កើតមើលមើលទឹកណានេះទឹកមាត់ធំព្រិនមីនេះទឹកមាត់ខ្ញុំតែផ្ដិតតែវាចេញអូយាយចឹងបាច់ទៅជួសឈាមឯងដល់តែបេងហ្មងអូអ៊ំជាតិនេះអ៊ំឯងស្អីអត់រស់ហ្មងអីជាតិនេះអត់រស់ម៉េចអានេះប្រមាថប្រមាថជាតិនេះមិនរស់ម៉េចបងដៃចេញសញ្ញាចឹងអូមើលហេអូអានេះនេះខ្សែខ្សែខ្សែជាតិអូនេះខ្សែជាតិអញយល់អញយល់ទៅមកជាតិហ្នឹងណាគេរស់វាអាយុដល់1680ទេងាប់លោកនឹងបានថាជាតិមកជាតិអញច្រឡំអញជឿអញជឿអញជឿហើយខ្ញុំចេះមើលដល់អ៊ំស្មាទូអ៊ំនោះចេះមើលដល់អ៊ំងាប់ទៀតអានេះប្រមាថចាប់ដើមមកចាំដល់ហ្នឹងស្មាទូអ៊ំចាំទៅមកអាម៉ែអាណាស្ដាប់សិនចប់អញមានពូបាយបាក់ហើយអ៊ំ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 ខ្ញុំខ្ញុំវាយវិញណាអ៊ំអ៊ំខ្ញុំវាយវិញពងក្តៅអ៊ំហ៎អីអីប្រមាថអញអីម៉ាត់ម៉ាត់ប្រមាថស្ដាប់អត់ទុនអូប្រមាថដល់អត់ទុនម៉ែអាយប្រមាថចាស់ខ្ញុំថាអញងាប់ទៅដឹងដឹងអីអូថៃថៃថៃអីអាថាខ្ញុំងាប់អីថាងាប់ថាខ្ញុំថ្លៃខ្ញុំក៏ថាគាត់ងាប់ប្រកាន់ដែរអីថៃឯងអាបោយពូមកពីណាអ៊ំហ៎មកពីណាប្រមាញ់គួយខ្ញុំប្រាប់ទេហើយហេមិនមិនមើលមកឡូឡាពេញចាស់ហៅខ្ញុំតាមអនឡាញហើយមកទាយហ្នឹងហើយដឹងហើយទេទូរស័ព្ទអនឡាញហើយមិនមកយកហូបថតកូនខ្ញុំមកទៅអីអូអាអូនវាខ្ញុំទុកហ្នឹងមិញយីចូលអត់ប្រាប់ឯអ៊ំហាចូលមកអត់ប្រាប់ហុយអាប៉ោយបាទពីណាយកហូបថតច័ន្ទវឌ្ឍនាការមកដាក់ហ្នឹងអូមិញនេះចាប់វឌ្ឍនាការច័ន្ទវឌ្ឍនាការហ្នឹងចាប់វឌ្ឍនាការចាប់វឌ្ឍនាការអូខ្ញុំលែងលក់ឆ្នាំអីមិនខ្ញុំទាញមិនទេតាមអនឡាញថាឲ្យខ្ញុំមកថាវាចិត្តតែជឿគាត់រហូតចិត្តខ្ញុំឆ្ងល់ដល់ហើយកូនឯងដូចថាគាត់វាមនុស្សមួយយ៉ាងទៅមើលឲ្យគេច្រើនហើយឃើញថាអ្នកខ្លាំងជឿគាត់មិនត្រឹមថាប្តីប្រពន្ធឆ្លោះគ្នាតែឆ្កែឆ្មាខំគ្នាក៏ឲ្យគាត់នឹងទៅស្រុកទឹកដែរវាអញ្ចឹងណាវាគាត់នឹងចេះមិនមិនណាឆ្កែឆ្មាខំគ្នាគេទៅសូចទឹកឲ្យគេដែរជះទឹកកុំឲ្យវាឆ្លោះគ្នាហ្នឹងឯងទៅជះកុំឲ្យឆ្លោះគ្នាឯងទៅសូចតែខ្ញុំគេគាត់ចង់ឲ្យថាគាត់ឯងខ្ញុំក៏ជះបានដែរតែគេជះគេមានបល័យគេកូនបល័យគេងើបពីព្រលឹមដើរឆ្លងកាត់បល័យកុំឲ្យមុតបលាដើរផុតបលិះមកបានជួបអ្នកប្រឡងឯងបានមកយកទ្រះយើងទៅមកប្រលឹមណាទីឡៅទីអីប៉ុនចង់ងែក្មេងមិញវាមិនវាថៃវាថៃបានវាមានឆ្លោះគ្នានេះម៉ូម៉ូនឹងមិនម៉ូស្រួលម៉ូខំហ្មងអូម៉ូម៉ូរោរឿងហ្មងគ្រូណែលបងខ្ជិបឯងនេះកុំប្រកាន់ក្មេងចាស់ចាស់ពីដើមថាដឹងដល់លហើយណាគេថាដូចដូចពាក្យថាលហុងចោយលហើយចុងលហើយចុងដល់ពេលលហុងចាស់វាលហាស់ចុងបើខ្ញុំវារងថ្ងៃវាពិបាកណាស់វាចូលណែវាចូលលហុងចែកលហុងមកច្រើនពេកខ្ញុំលហុងចែកវាចង់លហែកចង់លហែកដើមហើយអាដើមទុនខ្ញុំក៏វាបាត់អស់ផងអាខ្វល់ខ្វាយផ្ទះសបែងផងរងថ្ងៃនេះដោះអីមិនចេញវាកូនឯងគិតមើលរងថ្ងៃនេះដោះអីមិនចេញវាចេញតែក្បាលដោះវាពិបាកវាមិនដឹងដោះទៅច្រកណាវាអញ្ចឹងច្រកណាមួយកូនកមុំហើយពេញរូបពេញរាងគេតណ្ដឹងមកកណោមិនព្រមយកឃើញផ្ទះណាផ្ទះលោកចាប់ជាតិឯងហ្នឹងខ្ញុំពីដើមខ្ញុំមិនលក់ឆ្នាំលក់ឆ្នាំដោយការផ្សំរបស់ខ្ញុំផ្ទាល់ចាហ្នឹងហើយគេហៅថាផ្ទាល់ដៃហ្នឹងហើយឥឡូវដូរជីបឥឡូវដូរហើយមកផ្នែកទូទាយទៅតាមទៅតាមអាដេញហើយ Facebook ទៅតាមអអនឡាញតាមឆាតទឹកទៀកមើលទឹកខ្ញុំយកអើយខ្ញុំយកទឹកអញទេមកម៉ែតាអូពូយ៉ៃនេះយើងទៅតាមឆាតហ្នឹងហើយញ៉េទៅតាមស្អី Messenger ច
chơ chơ mấy cái gì đấy cái kia à nó sân chơ chơ mấy anh nó nhung nhung tê tăng bây giờ mấy cái bị chim cái tê tam nó chân mưa kia bạn chờ nè bà tê tam nó tê ở trên mặt tê tam chân chân mày ở quật mà ấy quật mà tập tê tam online tới ờ chân để nhung máu máu thôi ấy ngon ở thay tọt đục máu toal vì sạ sứt chiên bà chiên nè tam online vừa phạt qua chọn là gì lẽ tam là lột thiệt bờ bờ ba cồn loạt là chết đi mình bán chầu chết hay được quật chẳng gì vẫn còn mưa đang đó là đôi thắt đó là thắt đó là anh cột cá lên nè còn mưa đang bị à rắm bảo mình đâu mưa là mưa trong kia mưa ba đặng tịnh à chăm trong kia ở mình ở trong mưa à này riệp chầm miếng cua hết cái mang ấy muốn miếng cua ấy ở đây trong mưa ta mà rắm bảo mình đâu